ឥឡូវនេះយើងនឹងវិលទៅជួបជាមួយនឹងអាយដាមយ៉ែអំបញ្ញរិទ្ធដែលជាថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិថាតើបន្ទាប់ពីទទួលបាននៅបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានតាមមហាសន្និបាតក្រុមប្រឹក្សាជាតិរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះនឹងរកដំណោះស្រាយយ៉ាងដូចម្តេចចំពោះពួកគាត់ជាការពិតបញ្ហាប្រឈមដែលក្រមរដ្ឋសាជាតិដែលអញ្ជើញមកពីគ្រប់25រាជធានីខេត្តពីមូលដ្ឋានគាត់បានលើកពីបញ្ហាប្រឈមហើយនិងពីបញ្ហាដំណោះស្រាយមួយចំនួនហើយថ្នាក់ដឹកនាំយើងនឹងយកទៅចងក្រងពិនិត្យរៀបចំដំណោះស្រាយយើងចែកចេញទៅជា2ទី1គឺពាក់ព័ន្ធជាមួយនឹងនៅពេលដែលគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតទៅដឹកនាំប្រទេសនោះជាគោលនយោបាយមួយដែលដឹកនាំតាមបែបរាជរដ្ឋាភិបាលដឹកនាំដោយសង្គ្រោះជាតិហើយទី2ដែលយើងគិតថាបញ្ហាដែលយើងអាចដោះស្រាយបាននៅពេលណាដែលយើងឈ្នះឆ្នោតដឹកនាំឃុំសង្កាត់ដូច្នេះពីផ្នែកនេះយើងចែកឲ្យដាច់ពីគ្នាហើយបញ្ហាដែលលើកឡើងអំបញ្ញមិញយើងបានពិនិត្យគិតពិចារណាប្រជាប្រដ្ឋយើងភាគច្រើនជាកសិករដូច្នេះបញ្ហាសំខាន់ដែលយើងតែងតែលើកគឺការខ្វះទុនខ្វះទឹកខ្វះទីផ្សារដូច្នេះចំណុចទាំង3នេះគឺយើងត្រូវស្វែងរកដំណោះស្រាយផ្ដល់ទុនដែលជាប្រាក់កម្ចីឬក៏ជាបច្ចេកទេសហើយនឹងការពន្យល់អប់រំដើម្បីការធ្វើមុខរបរកសិកម្មទៅបានជោគជ័យខ្វះទីផ្សារក៏យើងត្រូវការចូលរួមចំណែកជួយគិតដើម្បីរកទីផ្សារលក់កសិផលនិងការពៀតម្លៃកសិផលរបស់ប្រជាកសិករហើយមួយទៀតខ្វះទឹកដូច្នេះប្រព័ន្ធធារាសាស្ត្រខ្នាតតូចខ្នាតមធ្យមខ្នាតធំគឺគណៈបក្សសង្គ្រោះជាតិត្រូវសិក្សាគិតលម្អិតបច្ចុប្បន្នប្រឡាយមានកន្លែងខ្លះក៏ប៉ុន្តែគ្មានទឹកដូច្នេះដំណោះស្រាយយើងត្រូវសិក្សាតាមបច្ចេកទេសឲ្យបានពិតប្រាកដច្បាស់លាស់ចំពោះបញ្ហាដទៃទៀតតាក់ទងនឹងសេវាសាធារណៈសេវាសាធារណៈយឺតយ៉ាវគណៈបក្សសង្គ្រោះជាតិយើងនឹងរៀបចំកម្មវិធីនឹងការគ្រប់គ្រងរចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលសាធារណៈថ្នាក់ក្រោមជាតិនឹងឲ្យមានភាពរហ័សលឿនច្រកចេញចូលតែមួយលុបបំបាត់អំពើពុករលួយដើម្បីផ្ដល់សេវាបម្រើជូនប្រជាពលរដ្ឋនឹងឲ្យបានល្អប្រសើរឡើងពាក់ព័ន្ធនឹងសង្គមសង្គមមានបញ្ហា2ធំធំដែលយើងឲ្យឈ្មោះថាមណ្ឌលសុខភាពទៅតាមគុំសង្កាត់មណ្ឌលសុខភាពបច្ចុប្បន្នមានក៏ប៉ុន្តែសំណួរសួរថាតើមានពេទ្យពិតប្រាកដក្រុមសិលធម៌វិជ្ជាជីវៈពិតប្រាកដឆ្នាំសង្កូវគ្រប់គ្រាន់ឬក៏អត់ដូច្នេះចំណុចនោះយើងត្រូវការផ្ដល់មធ្យោបាយដែលគេឲ្យឈ្មោះថាវិមជ្ឈការអំណាចដោយផ្ដល់មធ្យោបាយគ្រប់គ្រាន់ដើម្បីបំពេញការងារបានពេញលេញផ្នែកសង្គមផ្នែកទៀតយើងឲ្យឈ្មោះថាវិស័យអប់រំដូច្នេះដើម្បីរៀបចំប្រព័ន្ធអប់រំរបស់យើងពីមូលដ្ឋានឡើងមកថ្នាក់ជាតិវិញឲ្យបានជោគជ័យទាល់តែយើងផ្ដល់មធ្យោបាយបានពេញលេញហើយការងារទាំងអស់នោះជាការងារធំធេងមួយដែលគណៈបក្សសង្គ្រោះជាតិយល់ឃើញថាយើងកំពុងតែរៀបចំគោលនយោបាយសារនយោបាយនិងកម្មវិធីនយោបាយដើម្បីយកទៅអនុវត្តអភិវឌ្ឍប្រទេសជាតិយើងឲ្យបានរីកចម្រើនជឿនលឿនដោយប្រទេសគេដទៃបាទ